ព្យុះស្រាបៀចង្រៃសញ្ញាក្បាលខ្មោចកំពុងបោកបក់យ៉ាងពេញទំហឹងនៅទូទាំងប្រទេសកម្ពុជាព្យុះនេះបំផ្លាញកម្ពុជាសម្បើមណាស់មនុស្សខ្មែរជាច្រើនកំពុងវល់ខួរដោយសារព្យុះនេះព្យុះស្រាបៀចង្រៃសញ្ញាក្បាលខ្មោចបង្កឲ្យមានអំពើហិង្សាគ្រោះថ្នាក់ចរាចរណ៍រំលោភបំពានផ្លូវភេទនិងបញ្ហាជាច្រើនទៀតបច្ចុប្បន្នកូនខ្មែរស្ទើរទូទាំងប្រទេសកម្ពុជាឈួតលីលាយ៉ាងពេញទំហឹងមានទាំងអ្នកកសែតខ្លះឡាយវីដេអូបណ្ដើរធ្វើខ្យល់ព្យុះបណ្ដើរប្រមឹកតប៉ែពង្រួមសង្គមខ្មែរយ៉ាងកក់ក្លឿនបងប្អូននៅចាំដល់ណាទៀនឬចាំដល់ងាប់ដោយសារស្រាបៀចង្រៃសញ្ញាក្បាលខ្មោចម្ដងទៅភ្នាក់ខ្លួនឈប់ទៅលមមឈប់ហើយប្រយ័ត្នសយសុនគ្រោះធ្ងន់ធ្លាក់ដល់គ្រួសារតាមរយៈសម្លេងនេះសូមមេត្តាបងប្អូនចូលរួមទាំងអស់គ្នាដោយគ្រាន់តែសារនិងសរសេរថាយើងត្រូវការច្បាស់លាស់ច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនៅកម្ពុជា